ូមស្វាគមន៍មកកាន់នាទីផ្លូវពិតវត្តមានខ្ញុំបាទចន្ទថាសូមគោរពនឹងជំរាបសួរទៅដល់ប្រិយមិត្តរបស់គ្រួសារ FM ជាទីស្រឡាញ់នៅពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងបន្តជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងពីលអធិដ្ឋានចំណុចបន្តទៀតនេះគឺតាក់ទងជាមួយនឹងសំណួរដែលសួរថាតើព្រះអង្គមានលក្ខណៈសម្បត្តិយ៉ាងដូចម្ដេចខ្លះចម្លើយនេះគឺថាលក្ខណៈសម្បត្តិរបស់ព្រះអង្គមានដូចជាព្រះអង្គគង់នៅដ៏ឯកអង្គព្រះអង្គមានគ្រប់ទាំងព្រះតម្រេះព្រះអង្គមានបញ្ញាញាណព្រះអង្គពោពេញទៅដោយបព្វញ្ញាណព្រះអង្គគឺជាព្រះឧត្តមអធិរាជព្រះអង្គមានអធិបតេយ្យភាពព្រះអង្គមិនចេះប្រួលប្រែព្រះអង្គបរិសុទ្ធព្រះអង្គមានសភានុភាពព្រះអង្គស្មោះត្រង់ព្រះអង្គសប្បុរសព្រះអង្គអត់ធ្មត់ព្រះអង្គប្រកបទៅដោយព្រះគុណព្រះអង្គប្រកបទៅដោយសេចក្តីមេត្តាករុណាព្រះអង្គប្រកបទៅដោយសេចក្តីស្រឡាញ់ព្រះអង្គមានសេចក្តីក្រោធឯចំណុចខសូមឲ្យព្រះរាជរបស់ព្រះអង្គបានមកដល់ព្រះរាជបានមកដល់តែមិនទាន់ឈានដល់ទីបញ្ចប់នៅឡើយទេព្រះអង្គជាស្ដេចហើយព្រះរាជទ្រង់ក៏ត្រូវបានគ្រងឡើងរួចហើយដែរប៉ុន្តែទ្រង់មិនទាន់អនុម័តព្រះរាជត្រង់នេះសម្បើទៅលើការដែលព្រះគ្រីស្ទសោយរាជនៅលើដួងចិត្តអ្នកជឿគឺជាការដែលព្រះគ្រីស្ទមានវត្តមាននៅក្នុងក្រុមជំនុំហើយជាអវជីវៈរបស់ទ្រង់ដែរដើម្បីឲ្យពួកគេឆ្លប់បញ្ចាំងអំពីក្តីស្រឡាញ់របស់ទ្រង់ស្ដាប់បង្គាប់តាមព្រះវិន័យទ្រង់និងថ្វាយព្រះកិត្តិយសដល់ទ្រង់ហើយធ្វើទង្វើល្អល្អដល់មនុស្សទាំងអស់តាមរយៈការដែលពួកគេប្រកាសដំណឹងល្អពីព្រះរាជទ្រង់ឯចំណុចគោសូមឲ្យព្រះតេយរបស់ព្រះអង្គបានសម្បត្តិនៅលើផែនដីនេះដូចនៅឋានសួគ៌ដែរនៅក្នុងកាន់គម្ពីរ1យូហានចំពុក5ខទី14រហូតដល់15បានចែងថានេះជាទំនុកចិត្តដែលយើងមានចំពោះព្រះអង្គគឺថាបើយើងទូសូមអ្វីស្របតាមព្រះតេយរបស់ព្រះអង្គនោះព្រះអង្គនឹងស្ដាប់យើងបើយើងដឹងថាព្រះអង្គស្ដាប់យើងក្នុងការអ្វីដែលយើងទូសូមនោះយើងដឹងថាយើងបានធ្វើអ្វីដែលយើងបានទូសូមពីព្រះអង្គនោះហើយអោបងប្អូនអើយចូលកុំអធិដ្ឋានបែបអាត្មានិយមឡើយអ្នករកគ្នាក៏សូមដែរតែមិនបានទេត្បិតសេចក្តីសំណូមនោះបែបអាក្រក់សម្រាប់នឹងចាយបំពេញសេចក្តីសម្រាប់របស់អ្នករកគ្នាវិញលោកអ្នកបើកនៅក្នុងព្រះគម្ពីរយ៉ាកុបជំពូក4ខទី3នៅពេលដែលយើងអធិដ្ឋានយើងគួរតែអធិដ្ឋានទូសូមឲ្យព្រះអតីតរបស់ទ្រង់បានសម្រេចឡើងចូលធ្វើតាមព្រះអតីតដោយមានអំណរពាក្យថាព្រះរតីគឺសម្ដៅទៅលើអ្វីដែលល្អដែលទ្រង់បានសម្ដែងឲ្យរាសទ្រង់ឃើញតាក់ទងជាមួយនឹងការរស់នៅពោលគឺរស់នៅដែលគបព្រះរតីរបស់ព្រះអង្គយើងគួរតែអធិដ្ឋានបែបសាមញ្ញសាមញ្ញដោយមានជំនឿហើយមានចិត្តចុះចូលនឹងព្រះរតីរបស់ព្រះជាម្ចាស់សូមឲ្យអ្នកជឿអធិដ្ឋានដល់ព្រះជាម្ចាស់ដោយជំនឿដោយគុណក្មេងម្នាក់ជឿទុកចិត្តទៅលើឪពុកម្ដាយរបស់ខ្លួនយ៉ាងដូច្នោះដែរអាចចំណុចមួយទៀតនេះគឺតាក់ទងជាមួយនឹងនៅក្នុងការគម្ពីរម៉ាថាយជំពូក6ខទី11រហូតដល់13សូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសកំហុសរបស់យើងខ្ញុំដោយយើងខ្ញុំបានអត់ទោសដល់អស់អ្នកដែលធ្វើខុសនឹងយើងខ្ញុំដែរសូមកុំនាំយើងខ្ញុំទៅក្នុងសេចក្តីល្បងឡើយតែសូមប្រោសឲ្យយើងខ្ញុំឲ្យរួចពីកំណាចវិញចំណុចមួយដែលតាក់ទងជាមួយនឹងតម្រូវការរបស់យើងក៏សូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះត្រង់នេះមិនមែនសម្ដៅទៅលើឲ្យយើងខ្លាចទៅជាអ្នកមានដល់លើលប់នោះទេប៉ុន្តែឲ្យគ្រាន់តែមានគ្រប់គ្រាន់ជាប្រចាំថ្ងៃប៉ុណ្ណោះឃ្លាថាត្រូវការនៅថ្ងៃនេះមានរួមបញ្ចូលនៅរាល់តម្រូវការខាងអាសាច់ឈាមដែលយើងត្រូវការជារៀងរាល់ថ្ងៃទោះបើជាព្រះអង្គជ្រាបនៅរាល់អ្វីៗដែលយើងត្រូវការក៏ដោយក៏ទ្រង់នៅតែសព្វប្រតិយចង់ឲ្យយើងទូលសូមពីទ្រង់យើងដឹងហើយថាព្រះអង្គតែងតែផ្គត់ផ្គង់
ហើយយើងឃើញពីការនោះតាមរយៈការដែលព្រះអង្គផ្គត់ផ្គង់ទៅដល់សត្វដូចជាសត្វចាបក៏ដូចជារុក្ខជាតិផ្សេងៗក៏ដូចជាដើមផ្កានៅវាលស្រែអត្ថបទនេះក៏ដកស្រង់ចេញពី phleupot.com សូមអរគុណលោកអ្នកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ phleupot នីតិ phleupot នឹងវិលជួបជាមួយនឹងប្រិមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំបណ្ដាយមើលឃើញព្រោះទ្រង់ជាគួរនឹងសម្រាប់ទ្រង់